OS Revolt Cambodia ជា ផលិតផល OI កាល ពី ថ្ងៃ ទី 10 ទី 11 នៅ ឯ វត្ត សង្វរៈ សៃគូ ហៅ វត្ត ជ្រែ 100 នៅ ឯ ភូមិ ជ្រែ 100 ឃុំ សំបូរ មាស ស្រុក បឹក កំពូល ខេត្ត កណ្ដាល បាន អាចារ្យ គណៈ កម្មការ ពុទ្ធ បរិស័ទ ចំណុះ ជើង វត្ត បាន រួម គ្នា ធ្វើ អង្គកថា ទាន សាមគ្គី 1 ដែល ដង្ហែ ទៅ ប្រគេន ព្រះ សង្ឃ គួង ចាំ ព្រះ កសាល អស់ ត្រៃ មាស 3 ខែ នៅ វត្ត សង្វរៈ សៃគូ ហៅ វត្ត ជ្រែ 100 នោះ បាទ ព្រះ សង្ឃ នេការ របស់ ព្រះ គ្រូ ឧត្តម បញ្ញា រាំងសី វង្ស សីហា ព្រះ អង្គ គឺ ជា ជំនួយ ការ សម្ដេច ព្រះ ឧត្តម មុនី មេគុណ ខេត្ត ហើយ ព្រះ អង្គ គឺ ជា ព្រះ គ្រូ ចាតិការ វត្ត សង្វរៈ សៃគូ ហៅ វត្ត ជ្រែ 100 ដែរ ហើយ តាម ដែល ព្រះ អង្គ មាន ព្រះ សង្ឃ នេការ ថា កថន ទាន នេះ មិន ចេះ តែ ធ្វើ បាន ពេល ណា ក៏ បាន ទេ មាន កាល វេលា កំណត់ ទាល់តែព្រះសង្ឃបរណាចេញព្រះភាសារួចបានពុទ្ធបរិស័ទរួមមតិគ្នានោះធ្វើជាកថនទានសាមគ្គីឬមួយក៏កថនទានមួយដាច់ដលែកដើម្បីដង្ហែមកប្រគេនដល់ព្រះសង្ឃនៅគួងចាំព្រះភាសាលោកកញ្ញុហើយព្រះមន្ត្រីជនទាំងអស់បានជ្រាបបើតាមដែលព្រះសង្ឃនេការព្រះគ្រូឧត្តមបញ្ញារាំងសីវង្សសីហាព្រះអង្គបានមានព្រះសង្ឃនេការថា កថនទានគឺចាប់ពីថ្ងៃ 15 ខែអាសត់ដល់ថ្ងៃ 15 ខែកដិក បាទគឺរយៈពេលតែ 29 ថ្ងៃទេប្រិយមិត្តជនគឺចប់ពិធីបុណ្យកឋិនទានហ្នឹងហើយ មិនចេះថាធ្វើបានគ្រប់ពេលទេ បាទបាទមួយឆ្នាំនេះម្ដងបាទ ប៉ុន្តែអ្វីដែលព្រះអង្គមានប្រសងនេការទៀតនោះគឺថាដោយប្រទេសកម្ពុជាយើង ក៏ដូចជាពិភពលោកជួបនៅវិបត្តិកូវីដ19ហ្នឹងគឺថាការធ្វើបុណ្យធ្វើទានក៏ពុទ្ធបរិស័ទក៏គាត់មិនសូវមានបច្ច័យអីដូចពីឆ្នាំមុនដែរព្រោះពីឆ្នាំមុនព្រះអង្គមានសងនេការថា កថនទានពីឆ្នាំមុននោះប្រមូលបច្ច័យសម្រាប់កសាងសាលាឆាន់នោះបានដល់ទៅ70,000 ដុល្លារនោះបាទបាទបាទប៉ុន្តែរីឯឆ្នាំនេះខុសគ្នាពីឆ្នាំមុនយ៉ាងខ្លាំងដោយសារប្រទេសជាតិយើងជួបនៅវិបត្តិកូវីដ19ទី1ហើយឆ្នាំនេះគឺថាបានកថនសាមគ្គីបានពី បងប្អូនពុទ្ធបរិស័ទចំណុះជើងវត្តក៏ដូចជាជិតឆ្ងាយនោះបានប្រមូលបានថវិកាចំនួន60មួយលានឬ40ម៉ឺននឹងប្រាក់ដុល្លារនោះបានប្រមូលពាន់ដុល្លារបាទបើគិតជាដុល្លារទាំងអស់ទៅវាបានពី20,000ជាង 50%ហើយដែលព្រះអង្គគឺខំកសាងតាំងពីខ្លោងទ្វារលបងវត្តសាលាឆាន់គឺអ្វីដែលព្រះអង្គបានមានព្រះសង្ឃនេការគឺថាគឺធ្លាក់ចុះមែនទែនបច្ច័យឆ្នាំនេះលោកកញ្ញុបាទបាទដោយសារព្រះអង្គក៏យល់ថាកូវីដដែរពុទ្ធបរិស័ទក៏គាត់រកអីពុំបានបាទដោយសារជួបនៅកូវីដហ្នឹងក៏ប្រមូលថវិកាបានប៉ុណ្ណឹងឯងឆ្នាំហ្នឹងបាទបាទបាទ អញ្ចឹងជុំវិញការងារនេះសាលាឆាន់យើងឃើញថាដូចជាជិត50%លោកកញ្ញុគឺបានលើកតសរឡើងអស់ហើយបានរៀបអត់រៀបអីជុំវិញអីអស់ហើយលោកបានចាក់គ្រឹះចាក់គ្រឹះហើយយើងរួមគឺនៅគ្រឿងលើទាំងអស់ខាងលើនៅដំបូលនៅដំបូលនៅអីទាំងអស់អញ្ចឹងព្រះអង្គនឹងយកថាវិការនេះទៅកសាងសាលាឆាន់បាទបាទហ្នឹងហើយអញ្ចឹងជុំវិញរឿងនេះសាលាឆាន់កាលពីកន្លងទៅកាលពីឆ្នាំមុន ទូទៅអនឡាញទីអ៊ីនអឹមក៏បានប្រទទួលភាពនៅសាលាឆាន់ហ្នឹងដែរបាទហ្នឹងការនោះដូចជាកំពុងតែចាក់គ្រឹះចាក់អីទេបាទកំពុងតែចាក់គ្រឹះគ្រប់បាទប៉ុន្តែឥឡូវស្ដាយដែរបើលោករដ្ឋាភិបាលថតនៅកន្លែងហ្នឹងតិចបច្ចុប្បន្នហ្នឹងវិវត្តដល់ណាហើយការកសាងតាំងពីឆ្នាំមុនរហូតដល់ឆ្នាំនេះបានប្រព័ន្ធណាហើយក៏សូមជម្រាបដល់ញាតិញោមពុទ្ធបរិស័ទចំណុះជើងវត្តទាំងអស់ ជាពិសេសអ្នកជិតឆ្ងាយទាំងអស់ឲ្យបានជ្រាបថានៅវត្តនោះគឺវត្តជ្រែ100នេះគឺត្រូវការជួយឧបត្ថម្ភក៏ដូចជាធ្វើសាលាឆាន់នេះដើម្បីជាប្រយោជន៍រួមបាទជាប្រយោជន៍រួមទេអញ្ចឹងទោះបីយ៉ាងណាក៏ដោយបាទនេះព្រះអង្គម្ចាស់បាទជាប្រជើអធិការវត្ត ព្រះគ្រូឧត្តមបញ្ញារាំងសីវង្សសីហាបាទបាទអញ្ចឹងជុំវិញរឿងនេះក៏សូមប្រសិទ្ធពរជ័យទៅដល់បងប្អូនញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងជិតទាំងឆ្ងាយតែបានចូលរួមកថនទានសាមគ្គីនៅវត្តជ្រែ 100នេះក៏សូមទទួលបានជោគជ័យហើយក៏សូមឲ្យមានសុខភាពបរិបូរណ៍ម្យ៉ាងវិញទៀតក៏ប្រគេនពរជ័យទៅដល់ព្រះអង្គម្ចាស់ ព្រះគ្រូចាតិការបាទព្រះគ្រូចាតិការព្រះអង្គព្រះគ្រូឧត្តមបញ្ញាវង្សសីហាព្រះអង្គគឺជាព្រះគ្រូចាតិការប៉ុន្តែអ្វីដែលព្រះអង្គមានសង្ឃនេការគឺថា
ខ្ញុំឲ្យញាតិញោមពុទ្ធបរិស័ទជិតឆ្ងាយជួយបន្តទៀតបាទគោលោកកំពុងត្រូវការដែកស៊ីម៉ង់បាទដូចជាអិតក្រោសពបបែបយ៉ាងអស់តាំងពីកំនូទៀតលោកកញ្ញុបាទបាទកំនូនៅក្នុងសាលាឆាន់គេត្រូវគូកំនូបាទអញ្ចឹងយ៉ាងណាក៏ខ្ញុំក៏មាននិស័យដែរប្រហែលអាចចូលរួមផ្ទាំងកំនូមកផ្ទាំងចាំមើលចប់ពីកម្មវិធីនេះ ទុំគុំក៏ដូចជាខ្ញុំបាទទៅទេសនកិច្ចឬក៏ទៅលេងនៅវត្តនឹងមើលតារបៀបប្រព័ន្ធនឹងយើងធ្វើបទយកាប្រគិនថ្វាយព្រះអង្គក៏ដូចជាប្រគិនទៅដល់ពុទ្ធបរិស័ទជិតឆ្ងាយដើម្បីឲ្យបានជ្រាបដើម្បីមានទឹកចិត្តបន្តិចបន្តួចដើម្បីចូលរួមចំណែកនឹងកសាងព្រះពុទ្ធសាសនាក៏ដូចជាកសាងនៅសាលាឆាន់ បាទសាលាឆាន់ជាសាលាឆោទានអញ្ចឹងណាអត់ទេសាលាធម្មសភាគឺជាសាលាបុណ្យសម្រាប់ពុទ្ធបរិស័ទទៅជួបជុំធ្វើបុណ្យធ្វើទានគឺនៅសាលាឆាន់ហ្នឹងរីឯព្រះវិហារគឺជាកិច្ចរបស់ព្រះសង្ឃពីខុសសង្ឃដែលគង់ចាំព្រះវស្សាដែលលោកដែលគង់នៅក្នុងវត្តហ្នឹងគឺធ្វើកិច្ចនៅលើព្រះវិហាររីឯពេលដែលធ្វើបុណ្យទានអីម្ដងៗគឺទៅជួបជុំពុទ្ធបរិស័ទហ្នឹងនៅក្នុងសាលាធម្មសភាគេហៅថាសាលាបុណ្យតារីគួរគឺជាមិ